声音。បាកាស៊ូវើរីមានជាស្គម 100% តែអ្នកជំនាញជំនុំអែមក៏អាចពឹងកម្លាំងបានអូយមើលចាស់មកចាក់សត្វត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំមកបាត់តែមកចាក់សត្វត្រីចាំមានសេចក្តីសុខដល់មកចាក់សត្វត្រីប្រើគ្រីមឌីអបងវ៉ាឌីបងឌីមានរឿងអីហ្នឹងកូនឌីមិនហើយកូនគឺបងដូចជាមិនអីទេគឺបងសុំទៅបន្ទប់បន្តិចសិនណាមិនអីទេកុំអរំខ្ញុំអីខ្ញុំលាសិនណាសុំទោសណាបាទបងអត់ស្រួលខ្លួនចាំខ្ញុំជូនទៅណាមិនអីទេបងទៅដល់ខ្លួនឯងបានលោកពូអ្នកមីងខ្ញុំសុំទៅទៅចុះក្មួយសុំទៅសិនហើយណាអញ្ចឹងគាត់ទៅសម្រាប់ទេបានមកកូនអង្គុយសិនទៅមិនកូនសុកសុកគេទៅជាបែបនេះទៅវិញតាអង្គុយសិនទៅខ្ញុំបែបនេះទៅវិញបងមានមធ្យោបាយមួយទុកពីឲ្យបងគិតតិចសិនទៅចាំផ្សាយចាំបងប្រាប់ណាបានបងអរុនសួស្តីបងវ៉ាន់ឌីបាទអរុនសួស្តីអាវិសាចុះអូនមិនទៅធ្វើការទេតែតែអូននឹកដល់បងខ្លាំងណាស់ទើបបានជាអូនមកមើលបងតែម្ដងទៅហើយបងដឹងទេថាអូននេះនឹកដល់បងខ្លាំងប៉ុណ្ណាណាអូនមករកបងសិនទៅហើយចាំអូនទៅធ្វើការតាមក្រោយបែបនេះទើបមានអារម្មណ៍ធ្វើការណាស់អាវិសាអូនសម្រេចចិត្តហើយទៅណាទោះជាយ៉ាងណាក៏បងមិនស្រឡាញ់អូនដែរតែអូនមិនខ្វល់ទេទោះបងមិនស្រឡាញ់អូនក៏ដែរសំខាន់ណាអ
ឲ្យតែអូនបាននៅក្បែរបងទេអូនអស់ចិត្តហើយណែអភិសាណែបានហើយអូនឈប់ធុញចឹងទៀតទៅបានទេបើគេមើលឃើញវាពិតជាមិនល្អទេកាន់ដៃក៏បានដៃអស់កូនបងហើយណែដាក់ឲ្យអូនអាប់ថ្ងៃនេះអូនពិតជាមានភាពកក់ក្ដៅណាស់អូនសង្ឃឹមថានៅមិនយូរទេអូននឹងបានអាប់បងពេញមួយជីវិតហើយអញ្ចឹងអូនទៅធ្វើការហើយណាអញ្ចឹងចាំល្ងាចជួបគ្នាបាយបាយភារាភារាអូនកាត់អីហ៎ហាត់អីទេនេះបងតែមកសួរថាអូនកាត់អី